បាទជំរាបសួរបងប្អូនអំពូមីងទាំងអស់គ្នាបងប្អូនបាទជួបជាមួយខ្ញុំបាទម្ដងទៀតហើយបងប្អូនណាបាទសម្រាប់ថ្ងៃនេះបងប្អូនបាទទៅតែរៀបចំមួយគ្រឿងទៀតហើយបងប្អូនបាទលក់មុនចូលឆ្នាំបងប្អូនបាទសម្រាប់ថ្ងៃនេះគឺជាប្រភេទរថយន្តបាទ Toyota Corolla បងប្អូនឆ្នាំ95បាទពណ៌ទឹកមាសបាទស្រស់ស្អាតមែនទែនបងប្អូនណាបាទរៀបចំហើយរួចរាល់បងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនប្រិមិត្តបងប្អូនអំពូមីងបាទដែលកំពុងតែស្វែងរកប្រភេទរថយន្តបាទ Corolla យកទៅប្រើប្រាស់បងប្អូនណាបាទស៊ីសាំងតិចបាទរថយន្តមានគុណភាពល្អបាទអត់បុកអត់ប៉ះបាទទឹកថ្នាំនៅស្អាតបងប្អូនបាទជើងក្រោមម៉ាស៊ីនប្រអប់លេខរួចរាល់អស់ហើយបងប្អូនបាទសម្រាប់ឡាននេះគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារបងប្អូនបាទ Toyota អឺ Corolla បាទផ្លាកលេខភ្នំពេញ 2A 20គុត28បាទផ្លាកលេខ QR code បាទជាមួយនឹងបំពាក់ចង្កៀងគុជបងប្អូនបាទបំពាក់ចង្កៀងគុជរួចជាស្រេចបងប្អូនបាទទឹកថ្នាំនៅស្អាតអស់ហើយបងប្អូនបាទសបកកង់ថ្មីយ៉ាន់លេងស្អាតបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនអមពុំវិញបាទតាមដានជាមួយខ្ញុំបាទ4 5នាទីបងប្អូនជួយ like share like share ម្នាក់មួយដើម្បីបងប្អូនទទួលបាននូវព័ត៌មានយន្តមួយទឹកមួយទឹកបាទតម្លៃល្អៗក្រោមទីផ្សារមកណាបាទឡាននេះនៅស្អាតបងប្អូនបាទបត់ UV ការពារកម្ដៅថ្ងៃមួយជុំរីរលជាស្រេចបងប្អូនមើលយ៉ាន់បាទយ៉ាន់ស្អាតមែនទែនបាទសបកកង់ថ្មីយ៉ាន់ស្អាតបិទ UV តុបតែងក្រុមមេអេណុកបាទស្រស់ស្អាតមែនទែនមានតោទឹកមានអីហើយបាទបាទ stop ខាងក្រោយបាទឡើង stop គុជខ្យងរួចរាល់ជាស្រេចមកណាបាទចឹងបងប្អូននេះបាទឡើង stop គុជខ្យងបាទមានកាមេរ៉ាមុខក្រោយបងប្អូនណាបាទមានកាមេរ៉ាមុខក្រោយរួចជាស្រេចបាទអញ្ចឹងបងប្អូនអំពូមីងបាទដែលកំពុងតែស្វែងរកប្រភេទរថយន្តបាទតម្លៃល្អល្អយកទៅប្រើប្រាស់បានលក្ខណៈគ្រួសារបងប្អូនណាបាទយើងអាចមកមើលបាន Corolla ឆ្នាំ95ពណ៌ទឹកមាសមួយគ្រឿងនេះបងប្អូនអើយខ្ចីញ៉ាញ់តែម្ដងបាទបិទ UV អីលេងតុបតែងហើយបាទជាពិសេសឡានឯកសារគ្រប់អត់បុកអត់ប៉ះអត់កាត់តស្ងោរពណ៌ទេបាទឡាននៅសំណុំស្អាតបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនអំពូមីងបាទកំពុងតែស្វែងរកបាទអាចមកមើលបានបាទឡាននេះនៅសំណុំស្អាតបងប្អូនណាបាទឡានយកទៅប្រើប្រាស់បានអត់ចាំបាច់ចូលជាងអីទៀតទេបាទឡានយកបងប្អូនយកទៅចាក់ទៅសាំងប្រើប្រាស់តែម្ដងហើយប្រភេទ Corolla បងប្អូនហើយស៊ីសាំងតិចណាលក្ខណៈគ្រួសារយើងបាទតាមលទ្ធភាពបងប្អូនបាទតម្លៃធូធូបានឡានយកទៅប្រើប្រាស់តម្លៃល្អបាទឡានគុណភាពល្អមកណាឡាននេះអត់មានបញ្ហាអីទេបាទម៉ាស៊ីនឆេះស្ងាត់បាទម៉ាស៊ីនត្រជាក់វាត្រជាក់ខ្លាំងមែនទែនហ្មងណាបាទអញ្ចឹងបងប្អូនមកមើលផ្នែកខាងក្នុងបងប្អូនណាបាទគឺនៅស្អាតបងប្អូនឡាននេះនៅស្អាតមែនទែនបាទបងប្អូនមើលលេខកូដបាទលេខកូដកញ្ចក់ឯនៅមួយជុំបងប្អូនណាបាទនេះបាទលេខកូដកញ្ចក់នៅមួយជុំបាទឡាននៅអត់មានបុកប៉ះក្លាប់កាត់តទេបាទបងប្អូនមើលជញ្ជាំងទ្វារបាទគឺនៅសំណុំអត់មានបែកបាក់គ្រឿងជួរបាទខាងក្នុងគឺស្អាតមែនទែនបាទមានកម្រាលតាប្លូកម្រាលជើងបងប្អូន VIP បាទស្រោមពូកថ្មីស្រស់ស្អាតបាទនេះជាពិសេសបងប្អូនមានបំពាក់កាមេរ៉ាមុខក្រោយបាទរួចរាល់ជាស្រេចបងណាបាទបំពាក់កាមេរ៉ាមុខក្រោយបាទអញ្ចឹងបងប្អូនឃើញពិនភាកខាងក្នុងក៏នៅថ្មីស្អាតហ្មងណាបាទនៅអែមមែនទែនបាទស្រោមជាកូដបំពាក់ជូនបងប្អូនរួចរាល់ជាស្រេចបាទប្រព័ន្ធភ្លើងអីនៅដំណើរការបាទកម្រាលតាប្លូរួចរាល់ជាស្រេចបាទបំពាក់កាមេរ៉ាមុខក្រោយបាទស្រោមពូកថ្មីកម្រាលជើង VIP បាទអញ្ចឹងបងប្អូនប្រិមិត្តអំពូមីងដែលកំពុងតែស្វែងរកបាទអាចមកមើលបានឡាននេះចែកជូនបងប្អូនតម្លៃល្អបាទទុកជិះមុនចូលឆ្នាំបងប្អូនណាជិះរដូវចូលឆ្នាំយើងជិតមកដល់ហើយបនប្រពៃណីជាតិយើងបាទអញ្ចឹងបងប្អូនអាចមកមើលបានណាបាទឡានស្អាតបងប្អូនអត់បុកអត់ប៉ះម៉ាស៊ីនរត់ស្រួលម៉ាស៊ីនត្រជាក់វិញបងប្អូនត្រជាក់ខ្លាំងមែនទែនឡាននេះណាបាទបងប្អូនមើលក្លុកកលិតសាច់ដែកបាទក្លុកកលិតសាច់ដែកនៅស្អាតណាបាទនេះក្លុកកលិតសាច់ដែកនៅស្អាតបាទអញ្ចឹងមកមើលផ្នែកខាងក្រោយបាទសម្រាប់ផ្នែកខាងក្រោយដូចគ្នាបងប្អូនណាបាទគឺនៅស្អាតនៅសំណុំស៊ីនតែម្ដងបាទកម្មញ៉ៃបងប្អូនបាទជាជាងទ្វារនៅសំណុំស៊ីនបាទបងប្អូនមើលផ្នែកខាងក្នុងបាទទូទលាយដែរកម្មកូរ៉ូឡាទូលាយដែរទាំងបងប្អូនណាបាទអាចដាក់សមាជិកបាន4 5នាក់បងប្អូនបាទកម្រាលជើង VIP បាទបងប្អូនណាបាទកម្រាលជើង VIP ស្រស់ស្អាតរួចរាល់ជាស្រេចបាទខាងក្នុងគឺថ្មីបងប្អូនបាទខាងក្នុងគឺថ្មីបាទអត់មានបែកបាក់បាត់គ្រឿងជួយទេបាទនៅស្អាតណាអញ្ចឹងបើសិនជាបងប្អូនអំពូមីងបាទស្រឡាញ់ពេញចិត្តបាទចាប់អារម្មណ៍អាចមកមើលបានបាទបន្ទាប់ពីបងប្អូនឃើញអំពីភិនភាកមួយជុំហើយបាទបងប្អូនតោះទៅមើលផ្នែកខាងម៉ាស៊ីនវិញម្ដងបាទឡាននេះនៅអែមបងប្អូនណាបាទជើងក្រោមនៅហាប់ណែនល្អបាទខ្ញុំបាទបាទមុននឹងថតចែកជូនបងប្អូនបាទអញ្ចឹងរៀបចំជូនបងប្អូនរៀបរាល់ហើយបាទបានឡើងទីផ្សារមកណាបាទបាទមកមើលខាងម៉ាស៊ីនវិញម្ដងបាទបងប្អូនអ៊ំពូមីងទាំងអស់គ្នាបងប្អូនមកមើលប្លុកម៉ាស៊ីនបាទហងអឺ Corolla ឆ្នាំ95បងប្អូនមើលធ្នឹមខាងមុខបាទដូចខ្ញុំបាទជម្រាបជូនបងប្អូនពីដើមវីដេអូបាទឡាននេះក៏នៅសំណុំស្អាតណាបាទអត់មានបុកប៉ះកាត់តស្ងោរពណ៌ទេបាទធ្នឹមនៅសំណុំសៀនបងប្អូនបាទសាច់ធ្នឹមនៅស្អាតបាទគល់បូមដូចជាបាទថ្ពាល់បាទគល់បូមនៅស្អាតហ្មងណាសាច់ក្លុកកលាសាច់ដែកបងប្អូនមើលជាក់ស្ដែងបាទនឹងស្អាតភ្លឹងតែម្ដងបាទម៉ាស៊ីនវិញគឺនៅសំណុំស៊ីនបាទប្រេងម៉ាស៊ីនប្រេងបាតប្រេងបូមបាទយើងឆែករួចរាល់ហើយមកណាបងប្អូនយកទៅប្រាស់ប្រើប្រាស់តែម្ដងបាទម៉ាស៊ីនឆេះស្ងាត់ស្ទុះរត់ស្រួលអត់មានប្រវត្តិកាយហ្គេសមុនមកទេបាទឡាននៅសំណុំស៊ីនបាទទាំងអស់បងប្អូនណាបាទអញ្ចឹងបងប្អូនប្រិមិត្តបាទកំពុងតែស្វែងរកបាទអាចមកមើលបានឡាននេះនៅស្អាតបងប្អូនធានាជូនឡានស្អាតអត់បុកអត់ប៉ះឯកសារគ្រប់បងប្អូនណាបាទ បាទប្រិមិត្តអំពូមីងបងប្អូនបាទទាំងអស់គ្នាបាទខ្ញុំបាទធ្វើការថតបាទគ្រប់ភិនភាគទូរយន្តបងប្អូនតែប៉ុណ្នេះបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះបងប្អូនអាច call សាកសួរបានបាទលេខទូរស័ព្ទក៏ដូចជាបាទអាច chat ចូល Facebook បានមកណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្ត call សាកសួរទេមកកាន់លេខដៃបានបាទ Corolla ឆ្នាំ95ពណ៌ទឹកមាសឡានលេងហើយរួចរាល់ជាស្រេចបាទមានកាមេរ៉ាមុខក្រោយផ្លាកលេខជាន់ថ្មីបាទយ៉ាន់ដូរថ្មីស្អាតលេងយ៉ាន់សបកកង់ថ្មីបិទ UV ឯកសារគ្រប់មកណាបាទបិទ UV រួចរាល់ជាស្រេចឡានឯកសារគ្រប់អញ្ចឹងបងប្អូនអំពូមីងនៅតាមបណ្ដាខេត្តដែលកំពុងតែស្វែងរកអាចមកមើលបានទីតាំងបងរាជធានីភ្នំពេញក្បែរពលាននោះពោចិនតុងបាទអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍តាក់ទងបងណាបាទអរគុណបងប្អូនបាទជួយ like share like share follow page ម្នាក់មួយបងប្អូនដើម្បីបងប្អូនទទួលបាននូវព័ត៌មានរថយន្តមួយទឹកមួយទឹកតម្លៃល្អៗក្រោមទីផ្សារពីខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរបាទជួយ like share follow page ម្នាក់មួយហ្មងណាបាទបាទសូមអរគុណបងប្អូនសូមជម្រាបលាបងប្អូនណាបាទ។